ទស្សនិកជនជាទីមេត្រីអភិបាលរងសាលារដ្ឋាភិបាលភ្នំពេញអះអាងថានៅពេលនេះសាលារដ្ឋាភិបាលភ្នំពេញបានប្រមូលទិន្នន័យអំពីពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវរថភ្លើងគ្រប់គ្រាន់ហើយដើម្បីផ្ដល់ដំណោះស្រាយជូនពួកគេការថ្លែងបែបនេះគណៈក្រុមពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវរថភ្លើងប្រមាណ100នាក់នាំគ្នាប្រមូលផ្ដុំទាមទារតវ៉ាស្នើឲ្យសាលារដ្ឋាភិបាលភ្នំពេញផ្ដល់សំណងដល់ពួកគេបាទលោកប្រាជ្ញារាយការណ៍ព័ត៌មាននេះក្រុមប្រដ្ឋដែលចេញមកប្រឆាំងទីមទាតវ៉ានៅថ្ងៃទី23ខែធ្នូនេះពួកគេអះអាងដោយគ្នាថាពួកគេមិនប្រឆាំងទៅនឹងការអភិវឌ្ឍទេក៏ប៉ុន្តែគេទីមទាឲ្យមានការផ្ដល់សំណងសងរំពីសំណាក់រដ្ឋាភិបាលក៏ដូចជាសាលារដ្ឋនីភ្នំពេញដើម្បីឲ្យពួកគេអាចរស់នៅបានសមរម្យដោយប្រដ្ឋផ្សេងទៀតនេះនាំពាក្យទៅឲ្យបាជាតវងដឹងថាពីកង្វល់របស់ប្រជាប្រដ្ឋចង់បានអីជាការឆ្លើយតបទៅនឹងការទីមទារបស់ក្រុមប្រដ្ឋអភិបាលរងនឹងជាអ្នកនាំពាក្យសាលារដ្ឋនីភ្នំពេញឲ្យដឹងថាការផ្ដោតប្លង់កម្មសិទ្ធិដីធ្លីដល់ក្រុមពលរដ្ឋនៅតាមបណ្ដោយផ្លូវរថភ្លើងគឺជាដំណោះស្រាយមួយក្នុងចំណោមដំណោះស្រាយនានាដែលសាលាក្រុងនឹងផ្ដល់ជូនក្រុមពលរដ្ឋយើងនឹងពិភាក្សាគ្នាក្នុងគណៈកម្មការនេះដើម្បីដោះស្រាយផលប៉ះពាល់ជូនគាត់ប៉ុន្តែអ្វីដែលជាចំណុចល្អសម្រាប់បងប្អូននៅតាមដងផ្លូវហ្នឹងគឺថាក្រោយពីដែលយើងធ្វើផ្លូវហ្នឹងហើយគឺយើងនឹងធ្វើទៅទៅក្នុងកម្មសិទ្ធិប្រកបទៅដល់ពួកគាត់អានេះគឺជាផលប្រយោជន៍ដែលពួកគាត់ទទួលបានចម្លើយវិជ្ជមានរបស់សាលាក្រុងនៅពេលនេះគណៈពលរដ្ឋប្រមាណ100នាក់រស់នៅក្នុងតំបន់រងផលប៉ះពាល់បានចេញមកទៀមទាតវ៉ាសំណងពីសាលាក្រុងភ្នំពេញនៅថ្ងៃទី23ខែធ្នូពលរដ្ឋរស់នៅតាមបណ្ដោយផ្លូវរថភ្លើងក្នុងភូមិទួលសង្កែសង្កាត់ទួលសង្កែខណ្ឌរិស្សីកែវប្រាប់អាស៊ីស្រីថាលោកស្រីមិនដែលបានជួបអាជ្ញាធរមូលដ្ឋានឬមន្ត្រីសាលារាជជាធានីភ្នំពេញប្រាប់ឲ្យដឹងពីការផ្ដល់សំណងម្ដងណាឡើយលោកស្រីទៀមទាឲ្យសាលាក្រុងពីគ្រោះយោបល់ជាមួយពលរដ្ឋជាមុនសិនមុននឹងចាប់ផ្ដើមការសាងសង់ពលរដ្ឋរូបនេះក៏មិនខុសពីពលរដ្ឋផ្សេងទៀតដែរចង់បានសំណងជាដីជាផ្ទះដែលជាការសាកសមទៅនឹងការបាត់បង់របស់លោកស្រីចង់ផ្ញើសារនៅថ្ងៃនេះប្រជាពលរដ្ឋទាំងអស់ហ្នឹងគឺមិនជំទាស់នឹងការសាងសង់នៅផ្លូវដែកនេះទេសាងសង់ផ្លូវបេតុងនេះទេប៉ុន្តែចង់ផ្ញើសារនឹងឲ្យទៅសម្ដេចតេជោនិងអាជ្ញាធរដែលពាក់ព័ន្ធនៅទីនេះសូមឲ្យគាត់ផ្ដាល់មុននឹងផ្លាស់ប្ដូរទីលំនៅប្រជាពលរដ្ឋសូមឲ្យគាត់មានដំណោះស្រាយដែលសមរម្យជាក់លាក់ឲ្យដឹងច្បាស់ថាក្នុងមួយគ្រួសារមានទីលំនៅនៅកន្លែងណាពិតប្រាកដការផ្លាស់ប្ដូរនឹងមានថវិកាប្រមាណសម្រាប់ឲ្យប្រជាពលរដ្ឋផ្លាស់ប្ដូរចេញទៅតើតងការសាងសង់ផ្លូវនេះដែរអភិបាលរាជធានីភ្នំពេញលោកប៉ាសុជាតវងបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី20ខែធ្នូថាដើម្បីដោះស្រាយបញ្ហាការកកស្ទះចរាចរណ៍នៅតាមបណ្ដោយផ្លូវជាតិលេខ5រដ្ឋបាលរាជធានីភ្នំពេញបានចាប់ផ្ដើមស្ថាបនាផ្លូវបេតុងឆ្អឹងដែកតាមបណ្ដោយផ្លូវរថភ្លើងចាស់ទ្រុឌទ្រោមមិនអាចដំណើរការបានចាប់ពីផ្លូវលេខ70ដល់ផ្លូវជាតិលេខ5គម្រោងស្ថាបនានេះចាប់ពីគីឡូម៉ែត្រលេខ6រហូតដល់ផ្លូវទំនប់70ប្រវែង4510ម៉ែត្រទទឹង7ម៉ែត្រសងខាងមានសួនមានមង្គុលភ្លើងនៅកណ្ដាលដែលប្រើរយៈពេលសាងសង់ប្រមាណ5ខែប្រធានអង្គការសមធម៌លោកអ៊ីងវុធីដែលតាមដានដំណើរការនៃការសាងសង់ផ្លូវនេះយល់ថាដើម្បីឲ្យការអភិវឌ្ឍគ្មានទឹកភ្នែកពលរដ្ឋលុត្រាណារដ្ឋាភិបាលឬសាលាក្រុងភ្នំពេញផ្ដល់សំណងដែលមានតម្លៃស្មើទៅនឹងការបាត់បង់របស់ពលរដ្ឋទន្ទឹមនឹងការទៀមទីរបស់ក្រមពលរដ្ឋដែលរងផលប៉ះពាល់នៃការសាងសង់នេះដែរក្រមការងាររបស់សាលារដ្ឋាភិបាលភ្នំពេញក៏កំពុងតែរៀបចំឆ្កឹះឆ្អឹងដៃចេញពីផ្លូវរថភ្លើងចាស់នេះដែលចាប់ផ្ដើមពីភូមិស្ពីនខ្ពស់សង្កាត់គីឡូម៉ែត្រលេខ6ខណ្ឌរិស្សីកែវរាជធានីភ្នំពេញខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញ